មានបន្ទូលទៅកាន់គ្រីស្បរិស័ទដែលចូលរួមធម្មយិត្រានៅទីលានសន្តសិលាកាលពីថ្ងៃអាទិត្យកន្លងទៅនេះសម្ដេចប៉ាប់ Francisco បានលើកទឹកចិត្តឲ្យពួកគេចូលរួមអធិដ្ឋានជូនជនរងគ្រោះនៅក្នុងគ្រោះមហន្តរាយនៃភ្លើងឆេះព្រៃនៅក្រិចនិងការអស់បន្លាយដោយសង្គ្រាមនៅអ៊ុយក្រែនវ៉ាទីកង់ញូសបានរាយការណ៍ថានាក្នុងឱកាសនោះសម្ដេចប៉ាប់បានជំរុញនិងលើកទឹកចិត្តឲ្យគ្រីស្ទបរិស័ទគ្រប់គ្នាចូលរួមអធិដ្ឋានសម្រាប់អស់ជនរងគ្រោះដែលជួបទុក្ខលំបាកនៅក្នុងគ្រោះភ្លើងឆេះព្រៃនៅប្រទេសក្រិចនិងសង្គ្រាមដែលកំពុងតែបន្តនៅប្រទេសអ៊ុយក្រែនមកដល់ពេលនេះគេដឹងថាក្រុមហន្តរាយដោយភ្លើងឆេះព្រៃនៅក្រិចគឺជាគ្រោះអគ្គិភ័យដ៏សាហាវនិងមានផលប៉ះពាល់ដ៏ធំបំផុតមួយនៅអឺរ៉ុបដោយវាបានបំផ្លាញជីវិតមនុស្សប្រមាណជា21នាក់ហើយបានបង្ខំចិត្តឲ្យពលរដ្ឋរាប់ពាន់នាក់ភៀសខ្លួនពីផ្ទះសម្បែងរបស់ពួកគេទន្ទឹមនឹងគ្រោះមហន្តរាយនេះសម្ដេចប៉ាបក៏មិនភ្លេចគ្រោះមហន្តរាយដោយសង្គ្រាមនៅប្រទេសអ៊ុយក្រែនផងដែរដោយទ្រង់មានបន្ទូលថាទ្រង់នៅតែបន្តតាមដាននៅគ្រោះមហន្តរាយនិងការវិវត្តទៅមុខនៃសង្គ្រាមនោះប៉ុន្តែគ្រីស្ទបរិស័ទសូមជួយប្រជាពលរដ្ឋដែលកំពុងតែរងទុក្ខលំបាកនៅទីនោះ you